ស្ថាប័នICAPP និង CAPDI មានឆន្ទៈយ៉ាងខ្លាំងដើម្បីគាំទ្រដំណើរការជំរុញឲ្យមានសន្តិភាពការផ្សះផ្សាជាតិនិងលទ្ធិប្រជាធិបតេយ្យបង្រួបបង្រួមនៅក្នុងប្រទេសកម្ពុជា